จุดส่วงปุ่นในเรียนกันในเมียนดองเพลิงมาเดิมบางปุ่นให้บางปุ่นเท่าการจะเปียมกับเมียนในบางปุ่นประเภทดันแก่ดองกับเพลิงนี้กีกระมังยมบางปุ่นกีกระมังยมให้ดาวเปียยมทั่วให้กีอัดตอบชาติอันนี้ยมก็โยโมเรียบจำลวดบางปุ่นนี่อามีเกินบางคนเกิดมันบังทำthì nhomวิกจับอันนี้nhomเหตุวิกเกมาวิ่งปีมุนเกิดกำลังไกอยู่ตัวมวยบางคนเกิดกำลังไกตัวมุนตัวบุ้งเกิดถ้าดัดดองชื่อแล้วไปแต่ดองชื่อเกิดดัดเบียร์สะอาดหรือเบียร์ไม่ได้เกิดกำลังยมถือดองเดยrồiยมเกิดถือเกิดรุ่ยเกิดอัตราชาติnhưng mà đang là thu sạp cật khôi đi cơ mấy thế bang phun trả tam tê để làm tao cật trốn mưa nhom cật hoạt hiện tiện tôn tao tiện để rồi ấy dừng ở ban tiền ôn lùi ôn ấy thì hay xoay để vật hết to bang phun việc đọ bàn mà cái này anh ấy dừng nhọc máu việc nè này bang phun dừng ở bài chập chào chập ấy thì hay anh ấy nhom đừng đã cày thì muốn cần vô cây trong tôi mua bằng phun cần vô cây tôi mua rồi ta ở miền bỏ cây đuôi thế bằng phun là cây kiếm bỏ cây kiếm thế cần vô cây kiểu tôi mua ở bênนี้cần có món xoáy cần đặt vô xoáy anh ấy nhom đã cây này bằng phun chỉ mới nhom phơi bị lô đã cây này rồi nhom đã cái su đã xả bánh hay vào bằng phun trâu cá ai tiện tô mà bán bằng phun xoáy hay bằng phun sả lanh của xoáy đây đòn đâyบางปูนไอ้ก็มองบ้านบางปูนตึกได้สาอันนี้บ้านบ้านท่านำดีบางปูนเอ็มเตนเพชรดองใช่บางปูนก็มองเกี่ยดองบ้านเกลือบกับโดบ้านกับโดบ้านเตยกับบ้านในบางปูนเกิดทาเกลือบเบย์ยังอยู่ตัวเปรย์บ้านกับโดยังโชดอันนี้บางปูนโชดรู้ยังไปเบียเกิดจูกระดาษตัวนี้สำหรับยังบ้านกับโดบ้านไอ้บางปูนแต่ในเพจยังมันเกือบลุยเกือบด่างอะไรบางคนแต่ถ้าปวดไก่นี้มันเกือบด่างด้วยเกิดที่บางคนจะมือจำสามมือแต่เกือบลุยเนี่ยเกิดเกือบลุยเกือบตีเอ็มจะมือจำด่าไก่ไก่นี่รู้จองกับสู้จองไอ้ด้วยจะมือจำสามบางอย่างบางคนมือไก่นี่เอ็มนะบางคนเลยไก่ไก่ยังถือตัวนี้สรุปบันปลูกไก่ดูแล้วนี่ครับไก่ดูแล้วสวายนี่ก็เอ็มเกิดกำลังจำมาเป็นยมหนุ่มวัวหลังปูนยมเฉลี่ยถ้วยเกิดยมถ้วยเตรียมไทยมาปรึกทอมตอนไงตรังยังถ่ายได้เกิดละเงียใหญ่เนี่ยตัวโมไงจงกร้อยเกิดอัดตอบปีไงบางคนเกิดตอบยมเกิดถ่ายกี่อัดอยู่ทีให้บางคนจะมือยมดักไก่ดักสู้รุ่ยยมสายบางคนมือให้บางคนตระการจะเปลี่ยนคอมพลีทเกี่ยตัวมันจะเปลี่ยนนี่บางคนเนี่ยยมบันจองสู้รุ่ยเลยแต่ถ้าสู้เดี๋ยวยมจองนี่ไปเรียงเวงแต่บางคนไปเรียงทูแบบเสาอาศัยสู้ไอ้ไก่นี่แหละก็เรียกอันประบาเล่นที่บางคนไปโชว์ใช่อันนี้ประเภทอาเมบานบางปูยืนสเปกเบียนี่ยมสเปกนี่ยมแบบยมตัดใส่กระบุกได้นี่จะเป็นยืนอัดเตือนบังยืนอาจได้มาละมุมใช่ไหมไปยืนจองกับซูเรียงตึงติดมั้มาตึงมาสะอาดได้ไปจั่วละนี่ละมุมบางคนนี่มั้จั่วละนี่ไปยืนเดินบ้านนี้ยืนเกินอัตเลิงจะสนุกยืนบะเตือนอาเมโจเลยบางปูคือสู้แต่ยังอาเมโจเวียดสรวดhay là về đây dừng trâu cả bánh dừng ami đã kêu vào đối rồi cái dừng đã kêu về hơi các bạn và này vô lọ dừng ami hơi chậm lại kêu phụ này hay dừng đỡ canh vậy ta dừng trong bánh được cả khơi cái đồ khơi sạch ấy dừng ami mố đã kêu bánh bạn rồi hay
แต่ពួកអាកាយនេះបើថាយើងប្រើគ្រាប់ផ្ដាងគ្រាប់8លី10លីអីវារៀងប្រហែលតិចបងប្អូនតែបើ10លីដាក់កើតតែបើ8លីវារៀងតូចបងប្អូនព្រោះអីបដូលកាយវានេះវាខ្ញុំខ្លាចវាគៀបគ្រាប់អត់ជឿបតែបើគ្រាប់ឃ្លីគ្រាប់លុញនេះអេមបងប្អូនគ្រាប់លុញខ្ញុំលុញស្ងួតហើយសាកមើលគ្រាប់លុញក៏ប៉ិនជាពីមយើងធម្មតាដែរបងប្អូនកន្លែងអាមេវាអត់យ៉ាងទេបងប្អូនយើងក្តោបអានេះរុញមកវាចូលប្លក់វាចូលប្រហោងនេះខ្លួនវាបងប្អូននេះវាចូលទៅនេះជឿបខ្ញុំដៃមកជាហៀងខ្ញុំទាញឲ្យបងប្អូនមើលជាមួយខ្ញុំទាញមើលនេះបងប្អូនខ្ញុំអាមេហើយពេលយើងដាក់គ្រាប់យើងដាក់ចេះបងប្អូននេះដាក់ចេះវាចំកដាលស្បែកហ្នឹងហើយពេលយើងបាញ់ដបូងយើងបាញ់មួយគ្រាប់ពីរគ្រាប់ដបូងយើងអត់ដឹងថាគ្រាប់វារត់ដល់ខ្នាតទេបងប្អូនតែឡើយពេលយើងបាញ់យើងសង្កេតមើលថាបើយើងឧទាហរណ៍បើសិនណាយើងសេរីចំអាប្លោះមុខពាក់កដាលប្លោះបើថាគ្រាប់វារៀងរត់ឆ្វេងរត់ស្ដាំយើងងាកតាមនោះបងប្អូនយើងបាញ់មួយគ្រាប់ពីរគ្រាប់ទៅយើងដឹងជំនួសនេះខ្ញុំសាកបាញ់បងប្អូនមើលដៃមកជាហៀងមើលបាញ់សបកខ្យល់ត្រូវបងប្អូនវាដៃមកជាហៀងវាពិបាកដែរបងប្អូនវាដងវារៀងវែងខ្ញុំសាកមើលមួយគ្រាប់ទៀតបងប្អូនជាមួយបាញ់តិចកេះតែដៃមកជាហៀងបងប្អូនវាពិបាកតិចនេះកែបងប្អូនត្រូវបងប្អូននេះតែកស៊ូវារៀងស្ទើបងប្អូនបើយើងដាក់2ជឿននេះអេមបដ ហើយឆ្ងាយដែលខ្ញុំបាញ់មិញនេះប្រហែលជា5ម៉ែត្រឯងបងប្អូនមិនទីឆ្ងាយប្រហែលទេតែបើកស៊ូយើង2ជឿនវាអាចត្រឹមរត់ត្រឹម5 10ម៉ែត្រនេះគឺអេមដល់បងប្អូនគ្រប់លុញបាញ់កដោបាញ់សัตว์នេះគឺមកស្អាតចុងឈើមុំអីហើយវាស៊ីសងនឹងកស៊ូទេបងប្អូនមកកស៊ូវារៀងតឹងហើយអាចពីមនោះម៉ាក់ភ័យថាដាក់កស៊ូរៀងធំជាងនេះឬក៏រៀងច្រើនយ៉ាងនេះអាចទ្រាំរួចអត់អីទេបងប្អូនគឺដាក់ពេញមកទៅហឹងឲ្យយើងអាចយឺតកើនហើយអានេះវាយើងកាន់តែចុចចេះមករូតវាចុះចេះបងប្អូនចុះចេះមកវាជួលចេះចេះក៏យើងតកក់នេះចូលចេះបងប្អូនចូលដល់កាន់យើងបាក់យឺតទុកទេបងប្អូនមកគឺយើងចង់ត្រូវការបាញ់ពឹបរុញទៅមុខខ្វោកវាជាប់ខ្លួនវាបើយើងយឺតចូលដល់ពេលที่យើងដើររៀងយូរកស៊ូវាអស់យឺតបងប្អូនពេលយើងបាញ់ទៅវាស្ទក់ហើយទេមែនទេបងប្អូននេះបើបងប្អូនត្រូវការអាចតាក់ទងបានបងប្អូននេះដល់នេះដែរមុនដំបូងគឺគេកំងទេបងប្អូនតែគេអត់តបឆាតហើយបងប្អូនចង់បានជាស្វាយដែលប្រើគ្រាប់ព្រួញបងប្អូននិយាយថាយើងបាញ់កដោចង់បានស្វាយដេកបងប្អូនអាចកំងបានហើយតែបើព្រួយបាញ់កដោយើងធ្វើការវះទៅនេះបងប្អូនយើងធ្វើជាច្អូវាតែអានេះសម្រាប់បាញ់គ្រាប់លុញគ្រាប់ឃ្លីគ្រាប់ផ្ដាំង10លីអាចបាញ់បានបងប្អូននេះកស៊ូយើងដាក់2ត្រួតមកដូចស្នៃពើបងប្អូនវាវែងហើយគាត់ថាបងប្អូនយកទៅថាអូវាវែងពេកអីមិនយើងដកបងប្អូននេះអាទៅនេះយើងដកបានបងប្អូនខ្ញុំអត់បានដាក់ប្រឡងដាក់អីទេព្រោះអីយើងធ្វើឲ្យវាល្មមញុកមកជឿមកដល់យើងកាត់អាខាងនេះចូលមកបងប្អូនឆ្លាញ់ប៉ុណ្ណាកាត់ចូលមកតែកុំច្រឡំកាត់អាខាងប្រហោងបងប្អូនកាត់ខាងនេះហើយវីដេអូក៏មានតែប៉ុណ្ណេះបងប្អូន
បងប្អូនត្រូវការអាចតាក់ទងបានចង់បានស្វាយយកទៅដាក់ភ្លើងខ្យល់ឬក៏ភ្លើងបាញ់កដោចភ្លើងអីដែលធ្វើពីដែកបងប្អូនអាចតាក់ទងបាន